អាពេលនេះតាចុះអាពេលនេះចង់ប្រើល្បិចអីឯង អូយអាខ្និតហៅខ្លាំងខ្លាំងប៉ុណ្្នឹងឯងអត់លឺទៀត ឆ្ងល់ដែរហៅនោះទៀតមើលណា ហើយបងខ្និត 13 13ប្រាជប់ ហេអាចអញធ្វើអី ណាថងទៀត អឺសាមញ្ញសាមញ្ញ អូហត់ណាតបុងអ្នកលេងបាល់មី អើតោះទៅប៊ូគាត់លេងបាល់បណ្ដោយហេហើយហៅគាត់មិនប្រពន្ធគាត់កាចហ្នឹង ថ្ងៃកុំភ័យអាចមើលអញហៅឯងមើលបងណេតហើយបងណេតបងណេតហើយបងណេត អូយហើយហៅចឹងគាត់មិនលឺ ហៅមកចុះ ហើយហៅចេះខ្និតអូយអាខ្និតហៅខ្លាំងខ្លាំងប៉ុណ្្នឹងឯងអត់លឺទៀត ឆ្ងល់ដែរហៅនោះទៀតមើលណា ហើយបងខ្និត ពួកឯងចាំមកពួកឯងលេងបាល់ទេពួកឯងបីស្មើគេបីស្មើខ្វះតែបងឯងមួយឯងបងអត់មានថ្ងៃលេងផ្សេងទេ អញតោមិនកើតឯងមើល កុំភ័យចាំខ្ញុំសេរីស្រង់ឲ្យមកស្អាត អូខេអូខេកប្រសិកអប្រហកបរហតត្រឹមត្រឹមអូកប្រកបរបជបណអ្នកនាងតើអ្នកនាងនៅទីដែរទេ អាណាគេរោស្អី អូហូសួស្តីអ្នកនាងខ្ញុំជាឌីលូម៉ងតើខ្ញុំអាចចូលទៅក្នុងផ្ទះរបស់អ្នកនាងបានទេ អូអត់អីទេចឹងមកចេញចូលមក អរគុណអ្នកនាង អូអ្នកនាងពូថៅសូខ្ជូតឯងឆាប់យករបស់មកឯងទៅបឡប់ណិតឲ្យចេញមកអូខេអ្នកនាង អានឌៀនេះមកដូចប្រហែលប្រហែល ខ្ញុំមកពីក្រុមហ៊ុនឥណ្ឌាខ្ញុំត្រូវការលក់មុងអ្នកនាងខ្ញុំពីខាងក្រុមហ៊ុនលក់មុងឥណ្ឌាអ្នកនាងត្រូវការអ្នកនាងមុងរបស់ខ្ញុំគឺស្អាតស្អាតមែនទែនណាអ្នកនាងមានខ្វះខាតមុងដែរទេអ្នកនាង អាពេលនេះតាចុះអាពេលនេះចាំប្រើល្បិចអីឯងទេអាពួកនោះវាចេះតែល្មិចវាមកបបួលប្តីអញលេងបាល់រហូត ថាបងមិនចង់ទៅទេតែអាពីរនាក់ហ្នឹងវាចេះតែបបួលបង ចុះអាណាគេមកទៀតអីមើលតិចមើល 100ដែរបង ណាគេហ្នឹងបង ក្រុមហ៊ុនត្រីខមកអូនមកចូលចូលបងចូល សួស្តីអ្នកនាងខ្ញុំមកពីខាងក្រុមហ៊ុនត្រីខអ្នកនាង ត្រីខគេបង បាទចែខ្ញុំមកពីខាងក្រុមហ៊ុនត្រីខឆ្ងាញ់ចែសំខាន់ត្រីគេស្រស់សាច់រឹងហើយអត់មានក្លិនឆ្អាបទេហើយតម្លៃក៏សមរម្យទៀតហើយសំខាន់ណាមានសារធាតុបំប៉នទៀតហ៎ ហើយមួយទៀតចែក្រុមហ៊ុនរបស់ខ្ញុំគឺថាជ្រើសរើសបុគ្គលិកម្នាក់ចឹងណាហើយប្តីចែឯងនៅផ្ទះអត់ប្រយោជន៍ចឹងឲ្យគាត់ទៅលេងបាល់មួយខ្ញុំទៅបែកបែកញើអី លេងបាល់អីគេ អត់ច្រឡំវាវិញច្រឡំទៅធ្វើការចែទៅធ្វើការ អូបងទៅធ្វើការមួយគេបណ្ដោយកុំនៅតែអត់ប្រយោជន៍ពេកទៅអេអាពីរដូចប្រហែលប្រហែលវិញអួតកើតទេអញតាមដានវាសិន ថ្ងៃហ្នឹង3ស្មើចាំមិនស៊ីវាបានទឹកលុយ3 3អាកាសនេះ អូយណាគេបាយចឹងបាយបាយ13ណាបាយមិនសំណំខំយូរមកហើយណាបាយនោះទៀតមកអល់ 13វិញ13 13ប្រាជប់អញថាអាពីរហ្នឹងពីរហ្នឹងមែន